ទី1គឺចេញតែម្ដងឲ្យស្អាតនេះតោះពេលនេះយើងអានតែម៉េចពុយនៅមកមកអានណងពុយនោះហងទៅវែពុយនោះហងចឹងពុយនៅមកមកយើងបែរធម្មចឹងណាយឃើញអានអានលេងអងអានណងបែរមួយឆ្នាំពុយនោះហងបែរប្រៃក្រូចតាបានណាបាទមានរំលឹកបាច់គុណញ៉ាំឡើងមកម៉ងវិញសុខភាពបើថាម៉េចអូយណាស់សងទេណារៀបចំហងហងសេហេគប់គវែងបោះឡងសេជួយគេថាអ្នកនារីឡងសេឡងសេហ្នឹងអីគេលួឡងសេឡងសេនារីបង្ហាញនារីបង្ហាញហើយនារីសម្រាប់ពាក់ទាញឡងសេសាប៊ីបង្ហាញរូបរាងឲ្យឃើញឡងសេអូទឹកភ្នែកស្វាមីស្រីឡងសេហ្នឹងហើយបាត់នឹងច្រៀងរហូតខ្ញុំទៀងថាវាស្រែហើយនឹងសុខស្រាយសិង្ហាអានអងអូអងខាងស៊ីថងអើតងអង្គូសុងអង្គូសុងខ្ញុំធ្វើមកពីប្រុសតុងរបស់ឯងអង្គូសុងសាច់ជ្រូកនេះអង្គកាក់សុងហ៎នំសុងអង្គពុំអង្គពុំពុំស្ពានណាអង្កាសុងនងសុងអាប៉ងគេថាពាក់ប៉ងពាក់ប៉ងអាប៉ងប៉ងមកនារីនារីពាក់ប៉ងមិនដឹងផ្សេងមិនសោកផ្សេងអាហ្នឹងប៉ងប៉ងអាប៉ងអារមៀនគេហៅថាមានអីគេបងបងហើយដើមមានអីយ៉ាដងដងមងអាំងហ្វុងអាំងហ្វុងអាំងបងតាឡុងហើយអាំងបងតាឡុងដងប្រែដូចនោះមងរបស់ខ្ញុំអាំងហ្វុងថ្ងាអង្គងតលងខោជាងវែងទៅទៀតឈឹងអូអ៊ីម្ដងអូអូមួមួវិញទៅវត្តទៀតវត្តទៀតអង្គពួរបោះអង្គពួរបោះមកពួរបែរប្រេចទៅទៀតគួរគួរ Zdo Pont C Medicamon អើលើហួរលើហួរទៀតអឺអុយនួសុងអឺនួសុងចឹងកាលណាយើងឃើញ OES ក៏យើងនៅតែអានចំណេញ O ដែរណា OE ក៏យើងអានចំណេញ O អញ្ចឹងទៅអញ្ចឹងរបៀបនេះគេអាន3 je dois prendre ces médicaments មែនខ្ញុំត្រូវផងទៅបែរមិនលេបបាទខ្ញុំត្រូវលេបថ្នាំទាំងនេះវាព្រោះពេទ្យឲ្យណែនាំប្រាប់ថាខ្លួនឯងឈឺណែត្រូវលេបថ្នាំនេះនេះនេះខ្លួន
ឆ្នាំច្រើនច្រើនក្របអញ្ចឹងគេដាក់សេឆ្នាំទាំងនេះលោកគ្រូប្រែស្ដាច់អង្គណូសូក៏បាក់បាសេទៀតឡើយយើងចាប់ហ្នឹងយើងចូលដល់បាសេកំពុសេម្ដងតោះដាក់កាវាយចប់ចេញដើម្បីបង្កើតអតិថិកាយើងត្រូវយកអុកស៊ីលីយ៉ាវឬក៏យើងត្រូវយកអុកស៊ីលីយ៉ាអេតដើម្បីជួយដើម្បីបង្កើតជាប៉ាសិកកូសេចិត្តទម្រង់នៃការបង្កើតគឺទីមួយយើងមានស៊ុយសេយើងមានប្រធានតើមកទីយើងត្រូវបូកជាមួយនឹងអុកស៊ីលីយ៉ាវគេសាប់ក្រុមអគេសាប់ណាខ្លះដែលប្រើមួយគេសាប់វតើមកទីយើងប្រើជាមួយអុកស៊ីលីយ៉ាអេតដល់ណាតាមមកទៀតគេសាប់អវហើយនឹងគេសាប់អែតថាហ្នឹងគោលដៅរបស់យើងគឺត្រូវបំបែកវាទៅជាបច្ចុប្បន្នកាលទាំងអស់ទៅតាមប្រធានរបស់វានីមួយៗបាទណាដូចយើងគេសាប់ផៃសងហ្នឹងវាជាទីអាអ៊ីឡាអងណានូសវងវូសវីអ៊ីសុងអៃសុងហ៎តែគេសាប់អែតថាសស្វីទីអ៊ីឡាអងណានូសងវូសិតអ៊ីសុងអៃសុងទៅតាមតាមមកទៀតយើងត្រូវបូកបន្តទៀតត្រូវបូកជាមួយគេសាប់មួយទីគេហៅថា participasse បង participasse បងវាបីបកការជាបច្ចអនតកាតាអានឡងគឺសេគឺស្គុតទេវិចលវីអ៊ីយ៉ាហើយខ្ញុំបានពិភាក្សាជាមួយគាត់ហើយកាលម្សិលមិញនោះហ្នឹងបាទទៀតគឺសេស្វីសលេអាភ្នំពេញភ្នំពេញហ្នឹងបានទៅទីក្រុងភ្នំពេញហើយតានីអែតាលេអាសៀមរាបអាសៀមរាបចឹងយើងមើលចាស់នេះមិនខុសគ្នាមានអីឆ្ងល់មិនយ៉ាងនោះចឹងប៉ាសេកញ្ញាគេសាប់មួយជាមួយអែតខគេសាប់មួយជាមួយប្រាជាមួយសាប់ពណ៌ហើយតើមកយើងបូកជាមួយនឹងប៉ាទីស៊ីប៉ាសេរបស់វាមកតើប៉ាទីស៊ីប៉ាសេរគូវាថាគេអត់ភេទស្រីឬអត់ថែមអើមានតែគេយ៉ាងសាប់មកចំនួនត្រូវមានអើដែរគឺច្រើនមានអើមានគេសាប់អាឡេថែមអើបើសិនស្រីនិយាយគេសាប់មួយទៀតគឺគេសាប់វឺនីទៅជាវនុយវនីទៅជាវនុយអញ្ចឹងជាវនុយបណ្ដៃបស្រីថែមអើទៅដូចគ្នាដែរបាទណាបាទមានទី1 2ទេតាណានេះទីចេះបាទណានេះគេចាប់ដើមហើយអានេះគេហៅស្អីគេនេះហៅនេះហៅថា auxiliary avoir អានេះគេហៅថានេះអបណេះមកគេហៅថា participasse របស់វា participasse របស់គេសាប់ discute អាឡេ participasse របស់គេសាប់អាឡេហ្នឹងហើយអានេះគេហៅគេវាបំបែកមកទីបច្ចុប្បន្នដល់មកទីត្រូវដាក់ passe participasse របស់វាលឹបចប់បាទទៅទៀតនេះទៅមកនេះទៅទៀត CSCT when one while what is year ខ្ញុំបានទិញឡានថ្មីមួយគ្រឿងវ៉ៃដល់ពីម្សិលមិញវ៉ៃអាយ៉ា This is Swissale au marché hier soir វ៉ៃខ្ញុំទៅស្គាល់ការពីល្ងាចម្សិលមិញវ៉ៃហើយយ៉ាបងប៉ាប៉ាអែតាហ៊ីវេអ៊ីជាមកតាំងហើយរបស់ខ្ញុំបានមកដល់ការពីម្សិលមិញគឺព្រឹកបាទសម្រាប់ព្រឹកឬព្រឹកម្សិលមិញហ្នឹងវាមួយណាអញ្ចឹងមើលមិនអត់មានបញ្ហាណាប្រយោគទាំងនេះអត់បញ្ហាទេអញ្ចឹងគេសាប់អាចទេយើងត្រូវយកអុកស៊ីលីយ៉ាវមកជួយអញ្ចឹងក្រៅពីអវខណាស្វីត្រូវណាចំណែកគេសាប់អាឡេគឺទៅអត់មានយកគេសាប់អវមកជួយទេគឺ
អុកស៊ីឌីយអេតខអាចំណាយឯកសារអាខីវេមកដល់យើងត្រូវប្រើបានតែជាមួយនឹងឯកសារអាអេតខទេណាអុកស៊ីឌីយអេតដល់ណាហើយយើងចង់បញ្ជាក់មកបញ្ជាក់កាលបច្ឆេទឬក៏ពេលវេលាអីយាមកតាំងយាយ៉ាងទៅនៃវកាតាមសិលមិញសម្រាប់ព្រឹកអញ្ចឹងណាលើខែមុនអីយ៉ាងទៅហ្នឹងឲ្យមានថាបួយគ្រប់ដឹងមានថាគ្រប់រៀនអង់គ្លេសឆ្អិនឆ្អៅហើយគឺមានថាប៉ាសអរិតកាយហ្នឹងថាស៊ីមផលហ្នឹងឯងហ្នឹងណាមានសកម្មភាពវាបញ្ចប់ក្នុងអរិតកាលរួចរាល់វាអាចកើតមកដល់បច្ចុប្បន្នទេណាទៅទៀតJ'aimerais un monde tout, j'ai acheté une nouvelle bête mai. Aïe, mais c'est nouvelle de Zelle, mais c'est un lan, j'ai une bête sray. Aïe, mais c'est une nouvelle bête mai. Nouvelle bête pi, nouvelle bête c'est une, al une, mais c'est un prêt à une bête pro. Mais nouvelle thème al une, mais c'est un prêt à une bête sray, aïe, mais c'est une. Je suis acheté une nouvelle voiture hier.Je suis allé au marché hier soir. Mon papa est allé hier matin. Ça m'a dit que je peux dire. C'est non, c'est pour mes amis. Ouais. J'ai dansé. Chẳng hạn, bị thật dansé, nhưng ra chung một auxilier, avoir. J'ai dansé avec mes amis, chung bán rôm, chung một phép bọc chung. Nhưng mà, thay mất anglais mà, I dance with my friends. Chung bán rôm, chung một phép bọc chung. J'ai mangé au restaurant en famille, mais là chung bán nhằm. Bán nhằm, chung nhằm với hai.ខ្ញុំបានញ៉ាំអីនៅភោជនីយដ្ឋានជាលក្ខណៈគ្រួសារអង្គនេះប្រែថាជាណាអង្គ family ប្រែថាជាលក្ខណៈគ្រួសារទៀត j'ai travaillé dans cet hôtel ចឹងពីទៅ travailler គឺត្រូវប្រើបានជាមួយនឹងភាសា avoir auxiliaire avoir ណាហើយយើងដាក់អានេះ participe របស់វាមក job នៅក្នុងស្ថាគារនេះនេះក៏ធ្វើក៏យកមកនិយាយក៏ធ្វើឲ្យហើយបានធ្វើរួចហើយក៏ធ្លាប់ធ្វើណាSe Suisse Lé à l'université. Nhưng bạn tôi sẽ có khi lại. Hay vậy hả? Ils sont passés par Paris. Passé par Paris. Chứ bạn, quát bạn trong cặp. Chẳng hạn nè, đi trong Paris. Chỉ dùng hóa rồi có chỉ làn trong cặp. Màu bụi tế à là mong thế ấy dân tệ.វិញចិត្តគ្នាទៀតឬមកទីកម្ពុជាមកសឺស៊ុយវនុយនុយកំបុងបាទខ្ញុំបានមកពីប្រទេសកម្ពុជាខ្ញុំបានមកពីប្រទេសកម្ពុជាចឹងគេវនុយហ្នឹងអឺបើស្រីនិយាយណាបាទនេះខ្ញុំ click បើសិនស្រីនិយាយក៏ថែមអឺដែរណាSe suis venu, se suis allé. Je m'entends, se suis venu, je vais essayer de faire un peu plus de temps. Je m'entends, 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 je m'
Je suis allé à l'université, je m'en suis allé à l'université, je passé par Paris, je m'en suis allé à Paris. Je suis venu du Cambodge, je m'en suis allé à Cambodge. Je suis venu passer, aller, je m'en suis allé à Cambodge. Je suis être venu à Cambodge. I like Hong Tai Dong Las Maison. What? Liên quan chung lực đồng tiền. Right. I like Sop Ti de la Maison. Right. I like Mong Tai. Right. Mong Tai Dong Sa. What is it? Đấy nhé. Chắc là những mới thì sạp lấy hiên bày đi cứ pra chữ mũi bàn tay chữ mũi những cái sạp auxiliary être chân cái sạp entrée đi mũi chấm pra chữ mũi être ai là entrée dans la maison đấy nhé. Nếu bà châu mẹ có châu rồi ha thì bạn dân dùng hình dây là nếu bà châu trong tiệm rồi ông lấy hỏi si inter in her house. No, get in her house. Oh, got in. She I like sorti cái nhé, sorti thèm ở bờ sân sài nhé. Anh người Nhật là người Việt, làm người Việt đó. Để sorti, ông lấy cái sập đào với cái sorti mình chẳng ấy. Mà thì sorti và bà sẽ ai thật sorti. Niên bàn chanh bì sọc tí đơn là ban chanh bì kẻ. Thế là ở đây họ sẽ She left from house, from the house. She left from the house. Nên bàn chanh bì kẻ. Thế là ai là mong tế. Mong tế mong cái sao vậy kì? Mong tế. Mà mong tế còn là thêm lục ơ. Xong thì cười chính mất, đặt ea mất. Nhô ở quát bàn chỗ bàn làng mong tế và làng làng từ lợi làng từ khu nóng rụt chôn bỏ quạt chẳng rụt chôn tao làng mà chỗ chỉ ca ở mình chẳng ấy và mong tế làng rồi hay dân dù dòng vậy và kế tao mới biết à nè biết em là mong tế ông nông là mong tàn. Hãy là để xong chuối như là một tàn. Sẽ suy nghĩ ông từ mình từ mình không được từ mình nữa xin chừng mơ nó lấy có sắp tay cái sắp ra cho mươi sắp ad bị thầm mộng tê để xong thơ nế chẳng là nay nay thơ lấy cái sắp đá với kì nay thơ chẳng cả nguyên được thêm được tôi trả lên này thì là sắp và như này chính là anh ấy là để song thở tập đa với để song thở cho chứ mình đi thà mở đầu và đài đó nhưng mà mình muốn mình đi chọn lại chứ ngài dừng mới ai lấy mông tế ông ô thì là mông tài ông ô là mày ông ô đỡ ông ô dừng phải thả thằng lơ và nè ông ô đỡ chứ người ta ai lấy mông tế ông ô thì là mông tài niên bàn làm đầu lơ ông ô tôi lớp nùng ông ô đi làm mù tài
នេះបានទៅឡើងទៅលើភ្នំមកចង់មើលទេសភាពពីលើភ្នំមកណាបាទអញ្ចឹងម៉ុងតេទៅថែមអឺបើសិនជាស្រីទេបងប្រុសយើងមិនដាក់អឺទេតើណាចាំមកណាបាទហើយគេសាប់អែតស្អាប់ប៉ុណ្ណឹងមកបាទហើយតែមកទៀតតែអែឡែតដេសងឌុយអានេះអត់មានបញ្ចេញខ្យល់ទេដេសងឌុយតែបងប្រុសយើងសេតាមអសោកអសោកអ៊ុយនេះបានហើយតាអ៊ីឡែតដេសងឌុយតែបងស្រីប្រធានស្រីរត់តាមប្រធានស្រីហ្នឹងឯងទៅថែមអឺអាឡេឌីសង់ឌុយដេឡាម៉ុងតាញនាងបានចុះពីលើភ្នំដើរតែ2ដេឡាម៉ុងតាញមានអ្នកគាត់ឡើងភ្នំតែមកក៏ចុះពីលើភ្នំវិញណានេះដេឡាម៉ុងតាញតាមទៀតអាមសេស្វីនីអង2000ខ្ញុំបានកើតនៅឆ្នាំអង្គឆ្នាំ2000នេះសេស្វីនីតែបើយើងប្រុសបើបងប្រុសគេតែប្រេះមកអឺសំនិគួយមកតែបើសិនគេស្រីគេថែមអឺកទុយអឺសំនិគួយមួយទៀតណាយត្រូវវិញក៏បងគេបាទណាបាទឥឡូវទីសាប់ច្រើនទៀតឥឡូវទៅទៀតអស់ហើយតែមួយទៀតអស់ហើយអូនេះតិចតើយើងមកចប់នេះហើយចប់ដែរវ៉ាស៊ីអានកាក់សេភៀសេភៀអ៊ីឡាអ៊ុយណតៃហុងតហុងវ៉ាស៊ីឡាតៃសេភៀអឺសេភៀឡាហុងអ៊ីឡាកាក់ឈើម៉ូផឹកមកផឹកហូបាសបាសតាចឹងហើយអាបរាគុសអេវ៉ាស៊ីឡាសូធួធួតលើជាតាជាមានប៉ុណ្ណឹងឯងប្រែទៅញ៉ោះហើយចប់ម្ដងចប់ម្ដងវ៉ាស៊ីវ៉ាស៊ីនេះនេះវ៉ាស៊ីបែនេះនេះនេះជាក្មេងប្រុសម្នាក់បាទអឺគឺជានេះជាព្យាព្យាមកទេនេះជាព្យាគាត់មាន